ងឡើយក៏ដោយសារ problem តខ្លួនដូចដំបងអញ្ចឹងគឺយើងលេងបាល់ដល់ពេលនេះយើងប្រហែលនឹងរកកន្លែងទីពីទៅទៅអត់មានកន្លែងផ្សេងពេលយើងប្រហែលប្រមូលគ្នាលេងទៀតអញ្ចឹងហើយដើម្បីដោះស្រាយបញ្ហាហ្នឹងបន្តដល់ពេលក្រោយមកទៅដូចពួកយើងរៀនជាមួយគ្នាហើយយើងមានដែល problem ស្ដីគ្នាដល់ពេលហើយយើងចាប់គ្នាជាក្រុមមុនហ្នឹងហើយយើងចាប់ដំតែគាត់ថាអូខេឡើយ can create app to solve the problem ហើយយើង find ហើយអកមទៀតយើងទទួលបានព័ត៌មាន smart start and ពួកយើងគាត់ថាអាហ្នឹងនឹងជាឱកាសដ៏ល្អសម្រាប់ពួកយើងដើម្បីដូចបីយើងអត់បានឈ្នះក៏យើងបានរៀនច្រើនពី program ហ្នឹងបើចូលចិត្ត complete ចុច like និង share ឬចុចលុបប៊ូតុង see first ដើម្បីទទួលបានព័ត៌មានថ្មីៗ